ប្រជាពលរដ្ឋ11នាក់ក្នុងខេត្តបាត់ដំបងកាលពីពេលថ្មីៗនេះបានដាក់ពាក្យបណ្ដឹងទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យជួយអន្តរាគមន៍ករណីដែលពួកគេបានផ្ដល់ប្រាក់ទៅមន្ត្រីម្នាក់ដើម្បីឲ្យកូនអាចប្រឡងជាប់ជាក្របខ័ណ្ឌនគរបាលនេះបើតាមពាក្យបណ្ដឹងដែលVOA ទទួលបាននិងបើតាមក្រុមគ្រួសារដែលកំពុងទាមទារប្រាក់មកវិញ បតាមបញ្ជីឈ្មោះដែលមានស្នាមមេដៃរបស់ពួកគេទាំង11នាក់នោះពលរដ្ឋម្នាក់ៗបានចំណាយប្រាក់ចន្លោះពី5,700ដុល្លារទៅ11,200ដុល្លារដែលសរុបទឹកប្រាក់ទាំងអស់ចំនួន9,140ដុល្លារដែលពួកគេបានព្យាយាមទារត្រឡប់ពីមន្ត្រីពន្ធនាគារខេត្តបាត់ដំបងម្នាក់ដែលបានយកប្រាក់នោះហើយសន្យាថាជួយកូនៗរបស់ពួកគេឲ្យប្រឡងជាប់ក្របខ័ណ្ឌនគរបាល បតាមពាក្យបណ្ដឹងចុះនៅថ្ងៃទី2ខែឧសភាឆ្នាំ2028ពួកគេបានប្តឹងទៅអ្នកស្រីស៊ឹមសុខុនដែលបច្ចុប្បន្នកំពុងបម្រើការនៅពន្ធនាគារខេត្តបាត់ដំបងពួកគេបញ្ជាក់ថាកាលពីថ្ងៃទី23ខែមីនាឆ្នាំ2026ពួកគេបានយកថវិកាទៅប្រគល់ឲ្យអ្នកស្រីស៊ឹមសុខុនដោយបុគ្គលនោះបានសន្យាថានឹងជួយរត់ការប្រឡងចូលក្របខ័ណ្ឌមន្ត្រីនគរបាលជាតិហើយប្រសិនបើមិនបាននឹងប្រគល់ថវិកាជូនវិញគ្រប់ចំនួន បើតាមប្រជាពលរដ្ឋការជ្រើសរើសនោះនឹងធ្វើឡើងក្នុងជួរយុវជនរបស់គណៈបកប្រជាជនកម្ពុជាពាក្យបណ្ដឹងបញ្ជាក់ថាក្រោយពេលដល់ថ្ងៃកំណត់ប្រឡងរួចតែលទ្ធផលមិនបានជាប់ដោយការសន្យាទើបយើងខ្ញុំទាំងអស់គ្នាសម្រេចចិត្តសំដកថវិកាមកវិញតែរយៈពេលមួយឆ្នាំហើយមិនព្រមឲ្យបើតាមពាក្យបណ្ដឹងនោះ ពួកគេទាំង11នាក់ធ្លាប់បានដាក់ពាក្យបណ្ដឹងទៅសាលាខេត្តបាត់ដំបងតែការដោះស្រាយមិនទទួលបានលទ្ធផលនៅឡើយដូច្នេះទើបពួកគេដាក់ពាក្យបណ្ដឹងទៅកាន់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ លោកនប់នេះអាយុ65ឆ្នាំពលរដ្ឋម្នាក់នៅក្នុងចំណោមដប់មួយអ្នកដែលបានដាក់ពាក្យបណ្ដឹងប្រាប់VOA ថាលោកបានបង់ប្រាក់អស់8,000ដុល្លារយកទៅឲ្យអ្នកស្រីស៊ឹមសុខុនកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2026ដោយអ្នកស្រីស៊ឹមសុខុនអះអាងថាកូនរបស់លោកគ្រាន់តែទិញពាក្យនិងទៅប្រឡងគឺជាប់ហើយ ក៏មានបានប្រឡងដែរអញ្ចឹងណាដល់ខ្ញុំសួរគាត់វិញអត់ឃើញបានឃើញពាក្យពេញទៅធ្លាក់មកហើយអ្នកដែលគេដាក់លុយច្រើនច្រើននោះគេជាប់ពីហោះខ្លះ25,000ដុល្លារខ្ញុំដឹងខ្ញុំអត់ចាំទេឥឡូវខ្ញុំពឹងលុយវិញ លោកក៏បានសំណូមពរឲ្យអ្នកស្រីស៊ឹមសុខុនសងលុយមកពួកគេវិញនិងសូមឲ្យរដ្ឋាភិបាលជួយអនុវត្តច្បាប់ចំពោះមន្ត្រីរាជការដែលបោកប្រាស់យកលុយពីប្រជាជនគាត់ថាឲ្យតែមានលុយប៉ុណ្ណឹងទៅគាត់ធ្លាប់ជួយគេបានច្រើនហើយអញ្ចឹងណាមានលុយប៉ុណ្ណឹងទៅតាមរយៈជួយគណៈបកនិងជួយសម្ព័ន្ធយុវជនសន្តិភាពហ្នឹងគឺគាត់ជួយបានឲ្យតែបានលុយប៉ុណ្ណឹងទៅឧទាហរណ៍8,000 4,000អ្នកខ្លះ8,000ដល់9,000អញ្ចឹងណា ពលរដ្ឋម្នាក់ទៀតកំពុងទាមទារប្រាក់មកវិញដែរអ្នកស្រីសំរ៉ាន់ប្រាប់VOAនៅថ្ងៃប្រហោះនេះថាមានការសន្យាជួយឲ្យបានជាប់ក្របខ័ណ្ឌនគរបាលទើបអ្នកស្រីហ៊ានចំណាយ10,000ដុល្លារដើម្បីកូនអាចចូលបម្រើការងារនគរបាលបាន ចុះបើគាត់គាត់ថាគាត់នឹងជួយបានតាមគណៈបកតាមក្រុមការងារបកអញ្ចឹងណាគាត់ចាគាត់ថាគាត់ជួយបានខ្ញុំថាប៉ុណ្ណឹងបានដែរបើខ្លះគេថា20,000មនុស្សមិនជាប់ហងគាត់ថាបានជួយបានថាអញ្ចឹងដល់អញ្ចឹងយើងទុកចិត្តគេទៅណាចំណែកលោកមានមឿនពលរដ្ឋម្នាក់ទៀតដែលដាក់ពាក្យបណ្ដឹងប្រាប់ VOA ថាលោកមិនដែលស្គាល់អ្នកស្រីស៊ឹមសុខុនពីមុនទេតែលោកស្គាល់តាមរយៈអ្នកផ្សេងទៀត លោកបានចំណាយប្រាក់8,000ដុល្លារអាមេរិកសម្រាប់កិច្ចការនេះស្របពេលដែលមានការដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃក៏មានការបង្ហោះវីដេអូមួយក្នុងទំព័រ Facebook ដែលមានឈ្មោះថា KCTV Cambodia ដែលបង្ហាញថាអ្នកស្រីស៊ឹមសុខុនមន្ត្រីសាក់មួយនៅពន្ធនាគារខេត្តបាត់ដំបងបានទទួលលុយជាប្រាក់ដុល្លារក្នុងវីដេអូនោះអ្នកស្រីស៊ឹមសុខុនថ្លែងថា នៅពេលតាក់ទងទៅនឹងដឹងថាជាអ្នកសារព័ត៌មាន VOA អ្នកស្រីស៊ឹមសុខុនហាក់មិនចង់ឆ្លើយតបហើយប្រាប់ថារវល់មុននឹងចុចផ្ដាច់ទូរស័ព្ទ VOA ពុំទាន់អាចសុំការអត្ថាធិប្បាយពីលោកស៊ឹមប៊ុនរិទ្ធអភិបាលរងខេត្តបាត់ដំបងនិងជាអ្នកនាំពាក្យបាននៅឡើយទេរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់ VOA នៅថ្ងៃប្រហោះនេះថា
តើតោងនឹងករណីនេះសមត្ថកិច្ចទទួលបាននិងកំពុងតែរៀបចំឯកសារដោះស្រាយ ឯកឧកាក្រសួងអំពើបណ្ដានុញ្ញាតឯមានយ៉ាងទេហើយសូមលើកទឹកចិត្តក៏មានពើក្នុងសង្គមយើងវាបន្លំទៅទាំងអ្នកដែលយកលុយដល់គេទាំងអ្នកទទួលគេទទួលដូចគ្នាការជឿឬស្របខណ្ឌក៏បានទេអត់មានពាក់ព័ន្ធអីឬលុយកាក់បងប្អូនទេគេមានគណៈកម្មការបង្កេតដឹកនាំត្រឹមត្រូវលោកអំពីវនីឧត្តមបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាកំប្រៅរូបភាពទាំងអស់នេះទៅពឹងពាក់គេដើម្បីទទួលតួនាទីព្រោះវាងាយនឹងចាញ់បោកគេ នាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនចៃប្រាប់ VOA ថាករណីអំពើសោកប៉ាន់ពុករលួយនៅកម្ពុជាថយចុះតាមផ្នែកតែប៉ុណ្ណោះដោយផ្នែកខ្លះនៅតែបន្តកើតឡើងជាហូរហែ យើងដឹងហើយរឿងនេះវាមានពាក់ព័ន្ធនៅរឿងអ្នកស៊ីនិងអ្នកសូកក៏ប៉ុន្តែយ៉ាងណាក៏ដោយអ្នកសូកដែលមានភាពរងគ្រោះហើយពួកគេហ៊ានចេញមុខមកលើកតម្ដាងបែបនេះខ្ញុំយល់ថាគឺជាការគួរតែលើកទឹកចិត្តឲ្យមានការរាយការណ៍អំពីអំពើពុករលួយបែបនេះបាទលោកក៏ជំរុញឲ្យចាត់វិធានការលើសកម្មភាពពុករលួយទាំងអស់នេះឲ្យបានផងដែររាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំមាសដា VOA